អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកបណាលោករិយ៉ាតែងរត់យន្តថែមរហូតលើកនេះសាហាវជាងមុនទៀនអ្នកណាដែលថាមិនស្គាល់ពីតារា ក្រោយពីលែងលះស្វាមីរួចកាលពីពេលកន្លងទៅប្អូនអស់អ្នកលេងមិនដាញ់សង្គមក្រោយពីលែងលះគ្នារួចគេចាប់អារម្មណ៍បានថាតារាសម្ដែងរូបនេះកាន់តែស្រស់ស្អាតឆើតឆាយជាងមុនឆ្ងាយណាស់ជាមួយនឹងការធ្វើខ្លួនកាន់តែតែកភ្នែករត់តែខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃដែលធ្វើឲ្យហ្វេនអត់ទ្រាំសរសើរមិនបានតែម្ដងជាពិសេសកាលពីមួយម៉ោងមុននេះដែរអ្នកនាងរីយ៉ា ក៏បានបង្ហោះនៅរូបថតជាច្រើនសន្លឹកជាមួយនឹងរថយន្តទំនើបខាងក្រោយដែលទៅនឹងទិញក្នុងតម្លៃថ្លៃមិនណយនោះទេហើយអ្វីដែលសំខាន់គឺអ្នកនាងទិញថែមមិនមែនលក់មួយថែមលុយទិញមួយទៀតនោះទេដូច្នេះអាចនិយាយបានថារបស់រកស៊ីលក់ផលិតផលរបស់អ្នកនាងពិតជាមិនធម្មតានោះទេគ្រាន់តែមួយផ្លែតសោះអ្នកនាងទិញឡានទំនើបចូលផ្ទះរហូនចាគឺពិតជាមិនស្ដុកមែន មិនធម្មតាអ្នកនាងលើបរិយាទិញរថយន្តស្រីទំនើបឡើងរហូនឥឡូវនេះគឺចំនួន3គ្រឿងហើយដែលសុទ្ធសឹងតែជារថយន្តស្រីទំនើបខ្លាំងម៉ាកល្បីៗលំដាំហើយតម្លៃវិញគឺរាប់សែនដុល្លារឯណោះទោះបីជាមានអាយុច្រើនក៏ពិតមែនប៉ុន្តែលើបរិយាគឺពិតជាស្រស់ស្អាតក្រមុំក្រមុំសំចាញ់តែម្ដង ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា